ចឹងណាយើងគឺស៊ីសំដីមិនឯងទៅចិត្តខ្មែងមិននៅមួយចាស់ខ្ញុំមកស្រើណាតែគាត់ណាអត់ទាន់គេធ្វើស្អាតគេអត់ឃើញចឹងទេខ្ញុំក៏ចង់ធ្វើស្អាតដែរចាខ្ញុំដឹងសម្រាប់កម្មវិធីទេនៅវាថានៅខ្មែងមិនខ្ញុំនិយាយចឹងបើវាចាស់ចិត្តចាស់គំនិតក៏ខ្ញុំចិត្តតែប្រឡែងទៅតែវាខ្មែងខ្ញុំជាការពារវាទេការពារដើម្បីវាទេមានការពារដើម្បីគណៈគេទេអូនណា ហើយឥឡូវខ្ញុំឲ្យទៅណាចាខ្ញុំអាចជូនទៅតាមបែនឡានទេស្គាល់បែនឡានហើយខ្ញុំគាត់ណាឲ្យទៅម៉ូតូដឹកជិតខាងហ្នឹងគេជូនទៅហើយគាត់ណាខ្ញុំសុំលេខទូរស័ព្ទម៉ាយវាកុំឲ្យបងវាកុំឲ្យវាលាក់លៀងវាអញ្ចឹងបើថាវាបើកយកហោះតាំងពីមុនមកខ្ញុំក៏អត់សង្ស័យដែរតែវាអញ្ចឹងនិយាយរបៀបអាកបាំងខ្ញុំចិត្តអាកាន់តែប្រយ័ត្នទៀតនិយាយថាអត់លះអញ្ចឹងណាអូនណាមានទេអត់មាននិយាយអត់ហ៊ាននិយាយទេថាទេ ទេទៅហៅភាក់ម៉ែមិនថាអញ្ចឹងទូរស័ព្ទអញមានហើយនិយាយពីម៉ាត់ហើយមិនបាយយកចិត្តយកលុយទៅទេណាអីអញ្ចឹងហើយសុំលេខម៉ែឲ្យមកណាអញចេះភាក់ម៉ែម៉ាត់ឲ្យដឹងឲ្យដឹងវាក៏មិនឲ្យហើយសោះអញ្ចឹងបងហើយនាំមកឲ្យបងហើយមិននាំទៅណាទៅជែកទៀតមិនសមមិញវាថាចាឲ្យតែប្រឡាំងចាហៅម៉ូតូដុកហៅបងខុសណាមកនាំខ្ញុំមិនខុសមិនខុសវាអញ្ចឹងខ្ញុំជាការពារវាណាអូនខ្ញុំមានចង់ឲ្យអស់លេខទូរស័ព្ទ
Nhưng thời thơ ấy xa đã ổn. Dạ. Chào, chào. Dạ, nhận đăng. Mấy nhận bạc cam tê, còn hai nhận trong thơ xa. Ủa, trẻ con hương ngày khỏi chiếc đó ổn á. Chẳng nhầm ở đi từ bên lan của ấy nè. Anh nhầm thật tốt ấy, xong đây còn ấy á. Mình ca ấy cầm mà hưởng nhóm á, nhầm thật tốt ấy. Dạ, nhầm mến tha thơ tê tê, anh phó sáng là thật tốt ấy. À đấy này, bật nắng này, dạ. Chào em, chào hai đồng chí, chào hắn chị. Sao hả là ba này, ba này chụp con này ba này. Chào bé. Chào mà khi đó bé. Hai chữ ấy chữ mẹ liên chữ anh. Chữ liên đâu? Không sai. Ba, ba luôn. Đây, đây. Nè, sang mẹ mới đi. Quá khá hả?